អេមិនក៏សុកសុកអោបបងបែបនេះបងដឹងថាកន្លងមកបងមិនសូវមានពេលវេលាឲ្យអូនតែពេលនេះបងសន្យាថានឹងអោបអូនឲ្យបានច្រើន អើយដាក់អូយដល់មកទៅ steam ឲ្យចូលធ្វើការឡើយនេះឥឡូវទៅ steam សិនទៅលើអបគ្នាដល់ការទៀត បងទៅទីណាខ្ញុំទៅទីនោះខ្ញុំមិនចង់បែកបងមួយវិនាទីណាទេបងដឹងទេថាពេលវេលាសំខាន់សម្រាប់ខ្ញុំប៉ុណ្ណាខ្ញុំមិនចង់អញ្ចឹងទេ អូយអារ៉ូអារ៉ូអញមើលទៅអញដូចបាត់ញៀនអត់បានសុំហ្មង នាងគឺជាកម្លាំងជំរុញខ្ញុំគឺដោយសារតែនាងឲ្យខ្ញុំចង់ឲ្យនាងដឹងថាខ្ញុំមានសមត្ថភាពអាចធ្វើឲ្យយើងមានសេចក្តីសុខនិងសុវត្ថិភាព អើយអញអត់យល់ស្នេហាពីរអ្នកឯងទាំងពីរទេឯងជួយបញ្យល់បានអត់ស្នេហាជាអ្វីហ៎ ស្នេហាប្រៀបបីដូចជាការយល់សពគឺពិបាកបកស្រាយខ្លាំងណាស់គឺតែតែចង់ជួបមុខគេរាល់ថ្ងៃបានជួបហើយគឺមានអារម្មណ៍ថារំភើបតែបើមិនបានជួបនោះគឺពិបាកក្នុងខ្លួនហើយចង់នៅជាមួយមនុស្សដែលយើងស្រឡាញ់មួយជីវិតមិនចង់បែកទេ អើយនៅទៅចឹងនៅទៀតទៅអញដល់ម៉ោងធ្វើការឥឡូវឥឡូវអញទៅ steam សិនអញអញ stress ខ្លាំងណាស់អញទៅមុនអីវើយ ទៅមុនកន្លះម៉ោងទៅសម្លាញ់បងទៅហើយណា លោកចឹងទេ នេះប្រកាសឲ្យបងទៅមែនណា ទៅទេ OK បងទៅហើយ ទៅណាក៏ទៅទេនេះឯងតែក៏ទៅមែននេះនេះចេះស្ដាប់បងគាត់ខ្ញុំទៅមួយពេលណា មកថាបាយពីនេះស្ងួនរាល់ពេលឈ្លោះគ្នា អើយតោះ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 សុំអញដូរសលេងហ៎ អូយអញរួយមាត់ចុកមាត់ចង់ងាប់អី អូ អានេះបើមិនធ្វើមិនលេងអញ្ចឹងទេនៅមួយពុនអញអត់បានទេ អញនិយាយមែនណាប្តីប្រពន្ធឯងសលេងដូចក្នុងរឿងហុងកុងចឹងណា អើធ្វើម៉េចបើនាគ្នាវាអញ្ចឹងយើងមានតែចាក់បដ ாய் អើ ហើយមកទៅទៅទៅស្ទីម ទៅមិនកើតទៅប្រពន្ធអញអោបជាប់ហើយនេះ មិនអញឥឡូវពុនមានម្ដង អើឥឡូវជឿទៅអូនបងបញ្យលខ្លួនឯងមួយមួយត្រួសត្រួសហ្មងណាណែណែណែនេះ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  ហើយប្រពន្ធរងអញចង់ទៅកន្លែងស្ទីមដែរមែន អត់ទេគ្នាអត់ចង់ទៅទេតែគ្នារបៀបថាបាត់យើងអត់បានណាហ្នឹងហើយឥឡូវចេះបងបញ្យលប្រាប់ខ្លួនឯងបងណារងថ្ងៃនេះធ្វើការងារជាមួយវានេះធ្វើការងារនៅក្រោមអាវ៉ាត់របស់គេវា stress ណាការងារវាច្រើនពេកហើយសល់ពេលមួយថ្ងៃមួយថ្ងៃតាម1ម៉ោង2ម៉ោងអីហ្នឹងទេយើងអត់មានពេលអាណាទៅលេងបាល់ទៅធាក់កង់ទៅវាយសីអីទេយើងមានពេលបន្តិចបន្តួចមែនទេអញ្ចឹងយើងមានតែជ្រើសរើសយកទៅ steam sauna ហ្នឹងទេហើយហើយនៅម្ដុំនេះគឺគ្នាស្គាល់ steam sauna មួយដែលគេទើបតែបើកហើយគឺថាអនាម័យហើយកន្លែងទីតាំងគេធំទលាយតែម្ដងហើយអ្វីដែលពិសេសនោះយើងទៅត្រាំតកកសម្លាញ់ត្រាំតកកគឺថាវាត្រជាក់តាមស្តង់ដាររបស់គេគឺ4អង្សាសេហ្មងទឹកត្រជាក់អេមកសម្លាញ់អើយ អាស៊ីតអីនឹងជើងយើងដាក់ទៅ ដាក់ទៅអាស៊ីតអីគឺថាដេញចេញពីខ្លួនឲ្យយើងនឹងមានអារម្មណ៍ស្រស់ស្រាយធ្វើការងារល្អអត់មានអី stress ទេគឺថាបាត់ទៅតាមទឹកហ្នឹងហ្មងអឺអឺនេះនេះនេះគ្នានាំទៅនេះ Q Steam Sauna ហ្នឹង អូនៅនឹងទេ អាហ្នឹងឯង Q Steam Sauna ហ្នឹងគឺថាអូយធំទូលាយហើយកន្លែងគេអនាម័យណាស់បើមិនជឿឯងនាំទៅហ្មងទៅអឺ តែមិនឲ្យពុនអញទៅទេកន្លែងនេះប្រុស មិនអីទេអូនមិនអីទុកចិត្តលើប្តី អីទេកន្លែងអត់មានខូចអីទេតែសុខភាពទេ សុខភាពទេណា OK មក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  បើទុកចិត្តវីដេអូ call ទៅបានទៀត អឺអីទេបងតើណា តោះតោះបងប្អូនទាំងអស់គ្នាយើងសម្រាកកាយសម្អាតអារម្មណ៍បញ្ចូលធម៌ពលថ្មីពេលវេលាល្អល្អចាប់ផ្ដើមពីពេលនេះទៅជាមួយនឹងហាង Q Steam Sauna និង Massage ណាបងប្អូនបាទនៅទីនេះវិញគឺសម្រាប់ចំណតឡានវិញគឺថាធំទលាយតែម្ដងបងប្អូនចង់មកគ្នាប៉ុណ្ណាក៏មានកន្លែងចតឡានចតម៉ូតូដែរហើយអ្វីដែលពិសេសនៅទីនេះក៏មានហាងកាហ្វេរបស់គេដែរគឺថាធំទលាយតែម្ដងបងប្អូនតោះឥឡូវនេះយើងដើរចូលទៅខាងក្នុងទាំងអស់គ្នាសម្រាប់បុគ្គលិករបស់គេគឺថារុះរាយរាក់ទាក់មែនទែនបងប្អូនហើយនៅកន្លែងនេះវិញគឺថាកន្លែងដែលយើងផ្លាស់ប្ដូរសម្លៀកបំពាក់គឺស្អាតអនាម័យហើយធំទលាយតែម្ដងកន្លែងទូដាក់កៅអៅដាក់អីរបស់គេគឺថាមានសោមានអីគឺថាមានសុវត្ថិភាពខ្ពស់តែម្ដងបងប្អូនហើយ Steam នៅទីនេះហ่ะតម្លៃត្រឹមតែ5ដុល្លារប៉ុណ្ណោះមាន free ពងមាន់2គ្រាប់និងតែក្រូចឆ្មាមួយកែវហើយ Steam Sauna នៅទីនេះគឺបែប outdoor កាត់ stress បន្ធូរអារម្មណ៍ដែលធ្វើឲ្យការសម្រាកលំហែរបស់បងបងគឺថាផ្សារភ្ជាប់ជាមួយនឹងធម្មជាតិនិងខ្យល់អាកាសបរិសុទ្ធនិងមានម្ហូបអាហារសម្បូរបែប Steam Sauna គឺថាមានបន្ទប់ធំទូលាយអនាម័យល្អអាងត្រាំទឹកក្តៅវិញគឺថាមានកម្ដៅរហូតដល់42អង្សាគឺថាស្តង់ដារតែម្ដងហើយសម្រាប់អាងត្រាំទឹកត្រជាក់វិញគឺត្រជាក់រហូតដល់4អង្សាសេដែលជាអង្សាស្តង់ដារនិងល្អប្រើប្រាស់បំផុតសម្រាប់សុខភាពនិងអ្នកដែលគាត់ឡើងជាតិអាស៊ីតណាបងប្អូនហើយសម្រាប់អាងហែលទឹកគឺថាធំទូលាយនិងមានអនាម័យបដូរទឹកជារៀងរាល់ថ្ងៃហើយមានតែខ្ញីតែគល់លក្រៃធម្មជាតិ100%តែម្ដងសម្រាប់ទីតាំងវិញគឺនៅព្រែកលៀបផ្លូវ OCIC ក្រោយសាលាភូមិន្ទវិចិត្រសិល្បៈថ្មីសម្រាប់ទីតាំងកាន់តែច្បាស់បន្ថែមទៀតបងប្អូនអាចចុចតាម Google Map ដែលខ្ញុំដាក់ link នៅក្នុង comment ខាងក្រោមឬក៏បងប្អូនអាចសាកសួរព័ត៌មានតាមលេខ Telegram នៅខាងក្រោមនេះណាបងប្អូន។